ថ្ងៃនេះក្រុមការងារមានច្រើនមែនតែនចាថ្ងៃទី1ខែ10 2025ដើមខែតែម្ដងចាអញ្ចឹងស្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការប្រើប្រាស់តង់ចាដែលចង់បានតង់ដែលមានគុណភាពល្អប្រើបានយូរអាចធ្វើការជ្រើសរើសបានជាមួយនឹងតង់ UV មួយប្រភេទនេះចាតង់ UV នេះផងដែរកម្រាស់វា 2C ដែលមានជាតិ UV រហូតដល់9%ហើយធ្នេអ៊ុតគឺជាប់ល្អបែបនេះបងអូនមិនមែនដេទេគឺអ៊ុតអ៊ុតគឺអ៊ុតនឹងម៉ាស៊ីនចាអញ្ចឹងមិនមានបញ្ហាជ្រាបទឹកឡើយចាហើយចំពោះតង់នេះពុកម៉ែបងប្អូនអាចយកទៅប្រើបានច្រើនយ៉ាងដូចជាធ្វើជាអាងយកទៅក្រាបាត់ស្រះយកទៅបាំងយកទៅគ្របលើឡានដឹកទំនិញចានោះបងអូនក៏ប្រើបាំងដែរចាបាំងគីមជាងហើយចំពោះការធ្វើជាអាងក៏បងអូនបានប្រើធ្វើជាអាងដែរចានិយាយទៅមុននឹងយកមកលូកគឺប្រើខ្លួនឯងឡើងដឹងពីគុណភាពអស់ហើយចាបានយកមកលូកចាអញ្ចឹងព័ត៌មានបន្ថែមពាក់ព័ន្ធជាមួយនឹងតង់ពុកម៉ែបងប្អូនអាចធ្វើការទំនាក់ទំនង chat ចូល page ផ្ទាល់បានអរគុណច្រើន។